សួស្តីបងឥឡូវមានដឹងថាក្រុមហ៊ុនដឹងជូនគេឡើងថ្លៃឯឥឡូវគេឡើងថ្លៃ500ឥឡូវនេះបងប្អូនចាំមើលនេះគឺគេឡើងថ្លៃ500គេអត់ដូចមុនយើងដាក់អីវ៉ាន់ធម្មតាអញ្ចឹងគឺតែ6000ទេតែត្រៃកាត់រោមចំោះនេះបងដាក់តែ6000ទេតែឥឡូវគេឡើង500ទៀតឥឡូវគេឡើង500ណាតែបងអត់ឡើងតាមគេទេបងយកសេវា6000ដែរអញ្ចឹងបងខាត500ហើយកត្រៃកាត់រោមចំោះមានចំណេញប៉ុន្មានទេបងចំណេញបានតិចតួចអីទេហ្នឹងហើយបងបើសិនជាបងនៅខេត្តបងជួយវេលុយឲ្យបងមុនមកដោយសារឲ្យបានបងឲ្យបងវេលុយមុនបើសិនជាបងដាក់សេវាកម្មទទួលលុយពីបងខាងបរិយបនធម្មឬក៏ JNT អីហ្នឹងគឺយក8000ណាបងអញ្ចឹងបើសិនជាអីវ៉ាន់បងដាក់ទៅឲ្យបងមកយកអាហ្នឹងបងមិនអីតែបើបងខ្លះបងដាក់ទៅឲ្យគាត់អត់មកយកទេអីវ៉ាន់បងហ្នឹងគឺដាក់ទៅគឺគាត់អត់មកយកទេអញ្ចឹងបងខាតបាត់ហើយ8000ហើយអស់សេវា8000ហើយកត្រៃកាត់រោមចំោះបងចំណេញបានតិចតួចហ្នឹងហើយបងកំងបងឲ្យអត់មកយកគឺបងខាតហើយសេវាហ្នឹងបងអត់មានចំណេញអីទេអញ្ចឹងហើយបានបងទីមទាសុំឲ្យបងហ្នឹងជួយភេលុយឲ្យបងមុនមកបើសិនជាបងទិញហើយនេះក៏អរគុណដែរថ្ងៃនេះបងផ្ញើអីវ៉ាន់ឲ្យបងតាមខេត្តដែលគាត់ទុកចិត្ត page បងនិងទុកចិត្តបងផ្ទាល់ដែលជាអ្នកលក់គាត់ទុកចិត្តលើបងដែលគាត់បាញ់លុយឲ្យបងណាអញ្ចឹងសូមអរគុណច្រើនណាបងហើយសម្រាប់បងដែលនៅភ្នំពេញចង់មកដល់ទីតាំងបងផ្ទាល់ទីតាំងបងនៅផ្សារប្រែកជ្រៃបងនៅម្ដុំវងមូលគួរស្រូវ3បងចង់មកកាត់សក់បងចង់មកអត់សរោមអត់រួញលាបពណ៌សក់អីផ្សេងខាងបងមានទាំងអស់បងហ្នឹងហើយអរគុណច្រើនណាស់បងដែលគាំទ្រ idol កាត់សក់របស់បងទាំងម៉ូចាស់ទាំងម៉ូថ្មីអរគុណច្រើនបាយបាយ